ថ្ងៃថ្មីរះឡើងលើវែលស្រែយើងចង់ដាំអ្វីក៏បាន មិនមែន សួស្តីអតិថិជនដើមដាំងអស់គ្នាថ្ងៃនេះនាំអតិថិជនមកមើលចការដើមក្រដាស់មួយនេះដាំបានតមកមួយឆ្នាំទេអានេះ ឈើសេដ្ឋកិច្ចមួយ ខែ10បានបានមួយឆ្នាំអញ្ចឹងអឺមកឃើញចការរបស់គាត់គាត់ដាំរស់ល្អដែរហើយអឺមានស្មៅបន្តិចព្រោះដល់នេះដល់រដូវវស្សាហើយបើសិនជាប៉ុណ្នេះបើសិនជាអាចចូលព្យួរណាព្យួរចន្លោះនេះបានល្អ ចរចាឬឆាតចូលផេ ព្យួរ ដើមក្រដាស អាចព្យួរកប់ចូលក្នុងចេះក៏បានអាចព្យួរសាច់ចូលគល់ក៏បានដែរ អាចឆាតចូលផេ ពេលយើងព្យួរទៅអឺ សូមប្រញាប់សូម ស្មៅហ្នឹងវាងាប់ទៅវាធ្វើឲ្យ អាចឆាតចូលផេក អឺដើមឈើទទួលបានសារធាតុចិញ្ចឹមបន្ថែមពីស្មៅហើយបើយើងទុកអញ្ចេះអាស្មៅហ្នឹងក៏ជួយដណ្ដើមសារធាតុចិញ្ចឹមពីពីដើមឈើរបស់យើងដែរអញ្ចឹងណាអញ្ចឹងយើងគួរតែរៀបចំវាឲ្យស្អាតដើម្បីដើមឈើរបស់យើងធំលូតលាស់បានល្អស្មើគ្នា ក្រដាសជាប្រភេទឈើ អញ្ចឹងសម្រាប់អ្នកដែលមានតម្រូវការខាងដើមក្រដាសខាងយើងក៏មានអឺ ប្រុងស្រីកុំ លក់កូនសម្រាប់អឺផ្គត់ផ្គង់កូនជូនអតិថិជនដែលមានតម្រូវការយកទៅដាំដុះគ្រប់រដូវកាលទាំងអស់ ទទួលបាន ហើយក៏មានទទួលទិញឈើធំត្រឡប់មកវិញផងដែរសម្រាប់អ្នកដែលមានឈើធំអាចតាក់ទងបានតាមរយៈលេខទូរស័ព្ទក្នុងវីដេអូនេះឬក៏ comment នៅក្នុងវីដេអូនេះបានឬក៏អឺ chat មក Telegram ក៏បានដែរព្រោះ Telegram នៅក្នុងទូរស័ព្ទលេខទូរស័ព្ទពីរប្រព័ន្ធហ្នឹងមាន Telegram ទាំងអស់អញ្ចឹងអរគុណច្រើន bye bye.